presentation, all this stealing. There is no លោកជូបៃដិនមិនបោះបង់ការប្រកួតទេប្រធានាធិបតីវ័យ81ឆ្នាំរូបនេះគ្មានគំនិតចង់ដកបេក្ខភាពរបស់លោកចេញពីការបោះឆ្នោតអាណត្តិទី2ឡើយលោកនឹងប្រឹងប្រែងរហូតទាល់តែឈ្នះនេះគឺជាពាក្យធានារបស់លោកជូបៃដិនដើម្បីលើកទឹកចិត្តក្រុមការងារបើតាមការគូសបញ្ជាក់របស់អ្នកនាំពាក្យសេតវិមានលោកស្រីការីនយ៉ងភ្ជាវិញលោកជូបៃដិននិងលោកស្រីខាម៉ាឡាហារីសបានជួបពិភាក្សាជាមួយនឹងបណ្ដាអភិបាលរដ្ឋនិងសមាជិកសភាបកប្រជាធិបតេយ្យដើម្បីបង្ហាញថាលោកប្រធានាធិបតីពិតជាមានសមត្ថភាពឈរឈ្មោះជាបេក្ខជនប្រធានាធិបតីសម្រាប់អាណត្តិទី2ជាជំនួបប្រជុំដែលជជែកដោយត្រង់ត្រង់ជុំវិញសំណើចង់ឲ្យលោកជូបៃដិនដកបេក្ខភាពចេញពីការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខនេះនេះបើតាមការអះអាងរបស់អ្នកនាំពាក្យដដែលក្រោយជំនួបពិភាក្សាមានអភិបាលបកប្រជាធិបតេយ្យ3រូបបានប្រកាសបង្ហាញការគាំទ្រឥតងាករេលើបេក្ខភាពរបស់លោកជូបៃដិនដោយយល់ថាលោកប្រធានាធិបតីពិតជាអាចបំពេញតួនាទីបានយ៉ាងត្រឹមត្រូវនិងជាបេក្ខជនដែលនាំជោគជ័យដល់បកសូមបញ្ជាក់ថាក្តីព្រួយបារម្ភនិងសម្ភាពសង្ស័យលើស្ថានភាពសុខភាពកាយសម្បទាបញ្ញាញាណរបស់លោកជូបៃដិនបានរីកធំធាត់ខ្លាំងក្រោយពីបរាជ័យនៃការតស៊ូមតិជាមួយនឹងលោកដូណាល់ត្រាំកាលពីថ្ងៃទី27មិថុនាសមាជិកសភាបកប្រជាធិបតេយ្យម្នាក់នៅរដ្ឋអារីโซណាគឺជាអិសរជនទី2ដែលបានអំពាវនាវដោយចំចំក្នុងបទសម្ភាសជាមួយនឹងកាសែត New York Times ឲ្យលោកជូបៃដិនដកខ្លួនចេញពីការប្រកួតសហស្ថាបនិក Netflix ដែលជាអ្នកឧបត្ថម្ភបកដ៏ធំបំផុតនោះក៏បានជំរុញឲ្យលោកជូបៃដិនដើរចេញដែរដើម្បីរើសប្រមុខដឹកនាំថ្មីអាចមកប្រឈមតតាំងជាមួយនឹងលោកដូណាល់ត្រាំបានដើម្បីសន្តិសុខនិងភាពរុងរឿងរបស់បកនិងប្រទេសបើតាមការស្ទង់មតិពីចេញផ្សាយនៅថ្ងៃពុធម្សិលមិញលោកដូណាល់ត្រាំបាននាំមុខដាច់លោកជូបៃដិនតែម្ដងក៏ប៉ុន្តែគ្មានអិសរជនក្រាក់ក្រាក់ប្រកបដោយឥទ្ធិពលណាម្នាក់បង្ហាញជំហរមិនទុកចិត្តលើលោកជូបៃដិននៅក្នុងជំនួបប្រជុំបកពីថ្ងៃម្សិលមិញទេលោកជូបៃដិននឹងផ្ដល់បទសម្ភាសឲ្យទូរទស្សន៍ ABC នៅថ្ងៃសុក្រស្អែកនិងធ្វើសន្និសីទកាសែតទូលនៅសប្ដាហ៍ក្រោយដើម្បីបញ្ជាក់អំពីសមត្ថភាពរបស់លោកនៅថ្ងៃស្អែកនិងខានស្អែកលោកប្រធានាធិបតីក៏នឹងចុះទៅធ្វើយុទ្ធនាការឃោសនាដោយផ្ទាល់ទៀតនៅក្នុងរដ្ឋគន្លឹះ2គឺ Michigan នៅថ្ងៃទី5និង Pennsylvania នៅថ្ងៃទី7កក្កដា